Bà số đây mong bọn nó và cùng cho mấy một can channel mà cùng YouTube Campuchia bà channel mà cùng YouTube Campuchia với lang làm bài bằng trên YouTube tăng upon online bọn nó ai cho can channel mà cùng YouTube Campuchia làm bài click subscribe chọn notification làm bài tụ bàn mê đến mấy bẹ upon YouTube bây giờ bọn channel mà cùng Campuchia ban bằng các playlistสำหรับឆ្នាំ 2021 สำหรับបងនេះដែលចង់សិក្សាពាក់ព័ន្ធ YouTube ក៏ដូចជាបងប្អូននេះដែលចង់រកម៉ោងរកសាបរក view ផងដែរបាទអរគុណច្រើនអញ្ចឹងថ្ងៃនេះក៏អមអសាទរចំពោះ channel អ្នកមីងនៅប្រទេសបារាំងគឺ channel ហ៊ីមច័ន្ទនារីបាទ channel ហ៊ីមច័ន្ទនារីគឺជា channel មួយដែលបង្ហាញពាក់ព័ន្ធនឹងការលើកទឹកចិត្តរបស់បងប្អូនគ្នាដែលធ្វើតាមប្រព័ន្ធ online ក៏ដូចជាការរស់នៅប្រចាំថ្ងៃដើម្បីដែលគេហៅថាផ្ដល់ការលើកទឹកចិត្តបាទបងប្អូននេះគឺអ្នកមានចែករំលែកបទពិសោធន៍ក៏ដូចជាផ្នែកនៅសិភៅមួយចំនួនដែលធ្វើឲ្យយើងផ្លាស់ប្ដូរគំនិតនិងផ្លាស់ប្ដូរការគិតបាទជាមួយនឹង rich and poor បាទនេះគឺឪពុកហើយថាអ្នកក្រនិងអ្នកមានអញ្ចឹងបងប្អូននេះបាទអញ្ចឹងបងប្អូននេះអាចចូលទៅកាន់ channel អ្នកមីងបានដែលទទួលបាន subscribe ពីអ្នកមីងផ្ទាល់តែម្ដងបាទគឺនៅប្រទេសបារាំងបាទទើបតែ approve តាពីម្សិលមិញបាទថ្ងៃនេះគឺអ្នកមីងនឹងចែករំលែកនៅបទពិសោធន៍មួយនេះសម្រាប់បងប្អូនគ្នាក្នុងការធ្វើវីដេអូក៏ដូចជាការចែករំលែកនៅលើប្រព័ន្ធ YouTube ផងដែរបាទអរគុណបាទ channel ទី2ឈ្មោះថា Sinat Ho បាទ Sinat Ho គឺជា channel មួយដែលនៅប្រទេសបារាំងដូចគ្នាបងប្អូនគ្នាបាទអញ្ចឹងបងប្អូននេះដែលចង់បាន subscribe ផ្នែកអឺរ៉ុបបាទពេលនេះហើយដែលជាឱកាសសម្រាប់បងប្អូននេះគឺ pop up នៅប្រទេសបារាំងតែម្ដងបាទយ៉ាងហើយណាក៏មានបងប្អូនអ្នកមីងឬក៏លោកពូគាត់នៅប្រទេសបារាំងជួយបងប្អូននេះដែរបាទអរគុណច្រើនអញ្ចឹង complete ចូលទៅកាន់ channel លោកពូ Sinat Ho ដែលទទួលបានការស្ដាប់ជាមួយនឹងបទពីដើមបែបមនោចេតនាដោយគេហៅថា solo sound បាទអត់មានភ្លេងទេច្រៀងអត់ភ្លេងអមជាមួយនឹងទេសភាពនៅបារាំងផ្ទាល់តែម្ដងបាទអរគុណច្រើនបាទ channel បន្តគឺឈ្មោះថា O Cambodia ឬក៏ Oi Cambodia អត់ច្បាស់ទេព្រោះភាសាបារាំងបាទថ្ងៃនេះសុទ្ធតែ channel បារាំងទាំងអស់តែម្ដងបងប្អូននេះបាទ channel នេះគឺជាភាសាបារាំងបងប្អូនណា Oi Cambodia ឬក៏ O Cambodia បាទមិនដឹងដែរបាទlà Campuchia chứ nha bảo con trai chẳng complete nó bao nhiêu cứ chia channel bài ở Europe bài Brang chẳng bao nhiêu pop up nơi Brang được đi tầm đó đại miền mà chắc chỉ vì sao Brang能 có cho lên cho mỗi bao nhiêu chẳng bay channel khang mốt cho mỗi năng channel đã mi hin channel bà Sinat Ho hay năng O Cambodia Cambodia cứ chia channel bài Brang tặng bay channel tầm đó bà là mình tên sẽ là bao nhiêu đại năng tụ ban này ở Europe tầm đó bạn ở con trai channel mình top cứ mua tha bạn OTK Tube 69បាទដែលជា channel បែប game បាទនេះស្នាដៃ design ក្រនបាទជាមួយបន្ទុករង្វាន់នេះណាបាទអរគុណច្រើនអញ្ចឹង complete control ទាំងអស់គ្នាដែលទទួលបាន subscribe ពីម្ចាស់ channel បានទៅវិញតែម្ដងបាទហើយចាំមើលយើងមាន playlist ទេបាទអូខេ playlist ធ្វើបានល្អជាមួយនឹងការបង្កើតបំបែក game បាទ complete បងប្អូននេះ control ជាមួយនឹង OTK Tube 69បងប្អូននឹងទទួលបាន subscribe ពីម្ចាស់ channel ផងដែរបាទ channel បន្ទាប់គឺឈ្មោះថាបាទ Vanet Official New បាទ Vanet Official New គឺជា channel មួយដែលបង្ហាញពាក់ព័ន្ធនឹងព័ត៌មានបាទបង្ហាញពាក់ព័ន្ធព័ត៌មានបងប្អូននេះណាបាទស្រីស្អាតនេះថ្ងៃមុនទៅតែល្បីបាទអូខេល្បីគេមែនតាគ្រាន់តែផុស6ថ្ងៃបាន600 view បើសិនជា compare ជាមួយនឹង view ផ្សេងបាទពេលខ្លះបងប្អូនធ្វើវីដេអូណាដែលគេកំពុងតែ pop up នៅលើ online បាទបងប្អូនឃើញអត់វីដេអូផ្សេងអត់មាន view ទេប៉ុន្តែវីដេអូមួយនេះគឺផ្ទុះខុសគេខ្លួនឯងបាទប៉ុន្តែវីដេអូនេះក៏មិនជាល្អប្រហែលដែរទោះបីជាល្បីប៉ុន្តែមិនមានអ្នកមើលទេព្រោះជាគេហៅថាការបំភាន់ការអីចឹងណាបងប្អូនបាទពេលខ្លះវាអញ្ចឹងវាអត់អាច pop ទេតែកន្លែងនេះ pop តែម្ដងព្រោះស្ដីស្អាតណាស្ដីស្អាតគឺ pop ហើយបាទហើយព័ត៌មាននេះគឺព័ត៌មានប្រតិកាឡាគ្នាបងប្អូននេះបាទព័ត៌មានមួយនេះគឺព័ត៌មាននឹងចប់ហើយបាទមានប្រតិទេតែព័ត៌មាននេះគឺប្រតិកាឡាគ្នាអញ្ចឹងគឺជាព័ត៌មានល្អអានឹងជាព័ត៌មានដែលគេហៅថា hot បាទ hot ហើយវាអត់ដាច់ទៀតវាមានតភាគអញ្ចឹងធ្វើឲ្យវីដេអូខ្លះគឺ rank បន្តគ្នាបាទអរគុណបាទអញ្ចឹងពេលខ្លះយើងធ្វើវីដេអូត្រូវចេះចាប់ឱកាសណាចេះចាប់ឱកាសឲ្យបានមុនគេនៅពេលដែលគេចាប់ផ្ដើមផុសភ្លាមមើលសង្កេតថាtraffic នៃការព័ត៌មាននឹងវាឡើងខ្ពស់យើងចាប់ផ្ដើមយក content នឹងមកធ្វើតែម្ដងបាទអញ្ចឹងយើងនឹងទទួលបាន view ច្រើនបាទអរគុណច្រើន
channel បន្ទាប់គឺឈ្មោះថា KSC Gamer បាទ KSC Gamer គឺជា channel មួយដែលធ្វើពី game បាទចឹងមកនេះ complete control channel ជាមួយនឹង KSC Gamer ដើម្បីទទួលបាន subscribe ដើម្បីទទួលបានភាពជោគជ័យទាំងអស់គ្នាបាទចុងក្រោយគឺជា channel Inoy បាទ Inoy តោះនិយាយពីដាក់ឈ្មោះដាក់ដាក់នេះអានេះបើមិនស៊ូមស្រួលគឺវាយបងប្អូននេះតិចនិយាយចិត្តញ៉ែងហើយ Inoy បាទតោះ Inoy អីសាច់ចប់អាយ៉ាមាន idol ទៀតបងប្អូននេះបើវេលាត្រឡប់ថ្មីបាទនិយាយទៅគឺបទវេលាត្រឡប់ថ្មីនេះគឺជាស្នាដៃនិពន្ធថ្មីបាទគឺជា steel ហៅ steel ក៏បានដែរបាទចំនួនយុវវ័យបងប្អូនណាហើយជាមួយនឹងបើដឹងក្បត់បងមិនស្រឡាញ់អូនទេនិយាយស្រែកបែកធុងបាសបងបត់ហ្នឹងអានេះ set កប់លូហ្មងនិយាយទៅបត់ហ្នឹងនេះបាទពីបត់ហ្នឹងគឺជា original song ទាំងអស់ហើយជាមួយនឹង Inoy តោះគឺណែគាត់ឃើញប៉ុណ្ណឹងដឹងណាគឺសោយតែម្ដងបាទជាមួយលោកប៉ែនចម្រងនិងលោកពូចាប់ជៀនបាទចាប់ជៀនមិនមែនយកទៅអាំងទេបងប្អូនណាគាត់ជៀនទេបាទអរគុណច្រើនបាទដឹងចូលទៅសោយតែម្ដង1ម៉ោងបាទ1ម៉ោងវីដេអូ1ម៉ោងនេះគឺសោយតាំងពីដើមដល់ចប់តែម្ដងបាទcomplete គ្រប់ទាំងអស់គ្នាជាមួយនឹង Inoy តោះហើយបើសិនជាបងប្អូនចង់សបស្រាយពាណិជ្ជកម្មនៅលើវីដេអូគាត់ក៏បានដែរគាត់ទទួលដែរអរគុណច្រើនអរគុណសម្រាប់ការតាមទស្សនាសង្ឃឹមថាបងប្អូននឹងគ្រប់គ្រងទាំងអស់គ្នាហើយទទួលបាន subscribe ពីម្ចាស់ channel ទាំងអស់គ្នាអូខេបាយបាយជួបគ្នាវីដេអូក្រោយ